រីណាមួយ Novaria គាត់អឺ Counter ទៅលើ បាទ counter ទៅលើ Logi ផង មាន បាទ តែបាញ់ map បងឆៃ map ស្រួលអញ្ចឹង Novaria Purify ចប់ ហ្នឹងបង បាទចុះ head អត់មានអី ultimate មកនៅហ្នឹងបាទ អីបើ Purify ចុះបើបាដាង make place គេទៅពី flicker ទៅដល់ មិនងាយអត់ដល់ទេអត់ដល់ទេអត់ដល់ទេ ចុះបើគេលេង back line មិនងាយនិយាយមែនមិនងាយ អូអត់ដឹងដែរ មិនងាយ ព្រោះដោយសារ ព្រោះដោយសារ យើងមើល តែ play target style lock សាក់ស៊ូសាក់ស៊ូលេង back line ហ្នឹង target lock target lock គឺចោ head អ្នកដែលស្រួល lock ទៅលើ Novaria បាទ អឺឥឡូវចេះបើ lock ពីមុខហ្មងពិបាក lock បាទ តែបើ lock ពីក្រោយអាចនឹងតំណងតែខ្ញុំនៅថា CK ប្រើ flicker ទៅអត់ Purify បាទយើងចាំមើលមើលជុំ ព្រោះដោយសារគេ teleport ណាបងគេ teleport ណា បាទ បើលេង Purify មានរត់ទេណា បាទចាំមើលអូ flicker មើល flicker បងព្រោះដោយសារគេ teleport ណាមានរត់ យេបាទអញ្ចឹងយើងក៏បានឃើញដែរជាមួយនឹងតារា5 Hero សងខាងរបស់ Team Max ក៏ដូចជា Galaxy Legend បាទអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងតែទស្សនា live ផ្ទាល់ក៏ដូចជាទស្សនានៅឯគេហដ្ឋានបាទកុំភ្លេចធ្វើការជួយ comment ឲ្យបានច្រើនក៏ដូចជាធ្វើការគ្រប់គ្រងទៅលើក្រុម idol របស់អ្នកទាំងអស់គ្នាបាទមិនថា Team Max ឬមួយក៏ Galaxy Legend បាទអែមស្រែមយកតែមែនតែយ៉ាងណាមិញយើងដឹងអីជាមួយនឹង Sweet Farm របស់ Team Max គឺមិនណយទេនៅពេលដែលគាត់មានចោះហើយបាទជួយ farm លឿនណាបាទជួយ farm លឿនណា ជុំគាត់នៅតែអត់លេង focusing match ដដែលណាបាទយើងក៏មកផ្លេចដូចគ្នាជាមួយនឹង Infinix Note 50 series ដូចគ្នាជាមួយនឹងទូរស័ព្ទដៃដែលមានល្បឿនលឿននិយាយរកទៅគឺ support ត្រូវហ្មងជាមួយនឹង gamer ដែលគាត់លេង Mobile Legends អីគឺ smooth ងាំងយកតែមែនតែនយកហ្មងហើយអ្វីដែលពិសេសនោះជាមួយនឹងតម្លៃក៏ធូរថ្លៃដែរហើយសម្រាប់ audience ដែលនៅទីនេះផ្ទាល់អ្នកទាំងអស់គ្នាអាចធ្វើការទៅលេងជាមួយនឹង booth sponsor របស់យើងដើម្បីលេង game ជាច្រើនដែលមាន fun activity ជាច្រើនដើម្បីអ្នកទាំងអស់គ្នាយករង្វាន់ដូចគ្នានៅក្នុងនោះក៏មានជាលក្ខណៈរង្វាន់ដូចជាអាវយឺតដូចជាអាថងយួរដៃក៏ដូចជា diamond អញ្ចឹងណាអញ្ចឹងតាម booth sponsor របស់យើងគឺមាន fun activity ច្រើនមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅលេងបានផងដែរ អែមស្រែមយកតែមែនតែហ្គេមក៏មានកាត់ណា style ណៃក៏ដឹងតែអញ្ចឹងឯងកតុយគេអែនស្រេងយកតែមែន អេអាហ្នឹងលយអាហ្នឹងយើងអ្នកបង្កើតដល់ unique អត់ទេយកដល់ប្រូកា រ ប្រូ កា កាស្អីគេអីគេជីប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  ជាប់មាត់ជីបជីប សាជាប់មាត់ជីបជីបជីបដល់ក បើ style iFrog ដឹងមែន អីគេ ខោកហើយអែល ខោកងែមែន ខោកអែលខោកអែលយកមកនិយាយមែនណាចំណាំមើល iFrog ជាប់ហើយងែវិញ ខោកអែលខោកអែលជន់យើងខ្ញុំមកជួបយើងដាក់យើងផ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 ងចង់ចាប់ដឹងថាមែនខ្ញុំនិយាយលេងណែឆ្ងាញ់អាកតុយណា និយាយលេងប្លំមែន ហ្នឹងមកថាខោកអែលខោកអែលហ្មង iFrog សាហាវថ្ងៃនេះជាថ្ងៃរបស់យើងយល់អត់ នង យើងនិយាយហើយទៅ និយាយហើយទៅ ស្អែកខាងស្អែក ថ្ងៃ ថ្ងៃគេវិញ គេវិញហើយ គេនិយាយយើងវិញហើយយល់អត់ នង ឱកាសយើងនៅលើឆាកគឺជារបស់យើងហ្គេមក៏ស្តាមមកវិញនេះដូចគ្នាផងដែរយ៉ាងណាមិញជាមួយនឹង King Eric តែលើ Shadow យើងដឹងអីជាមួយនឹង King Eric ពីអឺប្រកួតពីហ្គេមដំបូងគឺគាត់តែងតែឈ្នះ lane ទៅលើ Shadow ដូចគ្នា យ៉ា បាទអញ្ចឹងមើលមើលជាមួយនឹងហ្គេមនេះតើ King Eric អាចធ្វើបានល្អកម្រិតណាដូចគ្នាផងដែរបច្ចុប្បន្នភ្លាមភ្លាមហាក់ហ្គេមនេះហាក់ដូចជាស្ងប់ស្ងាត់ខ្លាំងយកតែមែនតែន បាទ បាទ យ៉ាងណាមកយើងយើងមិនភ្លេចដូចគ្នាយើងក៏លេងមកមើលជាមួយនឹង emblem ដូចគ្នា emblem អូលេង Mac Adaptive Penetration ណាពី Secret ហ្នឹង ក៏ដូចជា Attack Speed S1 ពី Lin បាទ emblem support อะ King Ari លេង emblem support ដើម្បីយកឈាមស S1 កាត់ cool down ប៉ុន្តែគាត់លេងជាមួយនឹង emblem ឆេះមក បាទអឺមិញ King Eric ដូរណា បាទ ឈប់ឈប់លេង emblem support ហើយ support ដែរបង អេ support emblem ធំ support support មិន ដែរ support ទៀត support ដែរ support S1 អឺគាត់ដឹងអឺតែហ្គេមនេះគាត់គួរណាស់តែបើគេហាយ៉ាអញ្ចឹងគាត់យកអា S2 Thana City ល្អគាត់អត់យកទេគាត់យក Warden Blessing វិញដើម្បី rotate ណាអាដើរនៅក្នុងសត្វព្រៃហើយមួយសត្វទឹកអឺផ្លូវទឹកលឿនហ៎គាត់យកអាហ្នឹងវិញទីមួយគាត់យកកាត់ដោដែរ អូយបានទេមិញបានលេងបានអឺសាក់ស៊ូ ដល់ហើយមើលមិនតន់ មើលលឿនពេក បាទអញ្ចឹងភ្លាមភ្លាមហ្គេមហាក់ដូចជាស្ងប់ស្ងាត់ខ្លាំងមែនតើក៏ដូចជា flow នៃការ farm ធីមទាំងពីរដូចជាប្រហាក់ប្រហែលគ្នាទេ បាទ បាទល្អដូចគ្នាសម្រាប់ធីមទាំងពីរស្មាដៃគ្នាយកតែមែនតើលួច jungler មួយបានចូលខ្លួនលើសាក់ស៊ូបាទហើយល្បែ5ទល់ល្បែ4នេះជាមួយនឹងលិនមានរឿងអីចេះការកោជាមួយនឹង Cypher អត់ឈឺទេដកថយវិញជាមួយថថមកនេះ free ឲ្យគេបាទ ឲ្យឲ្យ free បណ្ដោយតែយ៉ាងណាមិញមិនការដឹងថាបើមកអត់ free ទេ បន្តការវាយជាមួយនឹងការ retreat បានថតថតលើ Team Max បាញ់មួយជាមួយនឹងការសម្រេចចិត្តដកថយ Shadow ហាក់ដូចជាលឿនពេក King Eric ក៏មកដល់ជាមួយនឹងការវាយវាយមួយស្មើយកតែម្ដងជាមួយនឹង Experimento Experiment ដកថយឬមួយវាយដកថយមួយវាយជាមួយនឹងការបាញ់អាយ៉ាចង់ខ្លាចជា C Cat MSC វិញឬមួយយ៉ាងណា បាទមិញអឺសាស៊ូក៏ដឹងដែរដល់គេ pre snap មកបាញ់កន្លែងហ្នឹងប៉ុន្តែគេអត់កន្លែង បាទ គេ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 ប្លេគេអត់វាយបេសយតាតសុខចិត្តឲ្យ C Cat ស បាញ់ ង្ស័ ឲ្យហើយ យតែក្រហមតែហើយ Caster នំមើលអីឃើញ សំខាន់ early game 4 game នេះ Team Max ឈ្នះដាច់យកហ្មង ហ្នឹងហើយ flow លេងគេដូចតំណងយកហ្មង និយាយទៅ early គឺតំណងខ្លាំងពី team max ពេលច្រើនតំណងពេលដែលគាត់ flow អាគៀប early game អា first turtle ណា បើគេអត់ចូលទៅថគេឲ្យទៅថគឺគេអត់អត់ចេញយកមកតែច្រើនឲ្យ EP គេបើក map បើកបើកហ្នឹងគាត់ទៅ pick up អឺ kill ឬក៏គាត់ទៅដក objective ដើម្បី trade ដើម្បីឲ្យ goal ស្មើអញ្ចឹងទៅទុក mid to late គាត់លេងបានអញ្ចឹងណា 3សំខាន់3នាទី0 kill តែ1 k ណោះ អាយ៉ា បាន total ហ៎ហើយមួយ objective អូមើល map Bimo ឈរទៅមិនបាច់គ្មានថ្ងៃណាបាញ់ឲ្យទីជាប់ Bimo ទៅព្រោះ Bimo ឈរដល់ក្រោយបាញ់ឲ្យទីក៏បានដល់ តែ ដែរ តែរក C cat ក៏អត់ឃើញដែរណា ហ្នឹងហើយរត់ឃើញតែគ្នារក map គ្នាអត់ឃើញតែគ្នា បាទ Bimo អត់ចេញ map ជ្រៀងជ្រៅជ្រៅដែរបើចង់ អូយ ឆៃគាត់តើតែបាញ់ RT មុនហើយមកបាញ់ RT ទុំមុនអស់បាត់ហើយ សាក់ស៊ូលិតលិត500ឃើញម៉ែ3នាក់ចង់ rotation តាណាប៉ែ បាញ់ហើយហីបាញ់ហើយអាពេលដែលចេញថថមកអត់មាន RT បាញ់ទេ អេ early គូដល់ប៉ុន្មាន second អេយូរដែរ យ៉ាង ហ្នឹងហើយ អេ30 second គូតតនេះកប៊ី ដឹងហើយចាំមើល បាទ តែឥឡូវ ដឹងដែរ 20 second ហ្នឹងថថល 30 second វាអាច គូ នឹង ដល់ត បើសិនតែតគាត់ hold ក៏គាត់ hold team fight hold team fight ហ្នឹងបានបានបានតោះ បាទចឹងភ្លាមភ្លាមចាំមើលថតថតទី2នេះនឹងទៅជាយ៉ាងណាដូចនេះប៉ុណ្ណាយ៉ាងណាមិញជាមួយនឹងសាក់ស៊ូថតថតទី2អាចនឹងគាត់ level 8ងាកមើលជាមួយនឹង lane ហាក់ដូចជារៀង lane level 8ដូចគ្នាសម្រាប់គាត់ណា ហ្នឹង បាទថតថទី2ក៏ spawn មកដូចគ្នា5ស្មើអាយ៉ា ឡូបាត់ យីងយ៉ាងឡូបាត់ហើយ Shadow ចាំមើលមើលអាចនឹង make play ឬ play make បុកបុកវាយលើការដេនសាយកតែម្ដងជាមួយនឹងការ cover គ្នាបានយ៉ាងល្អបោះទៅអត់ចេញទេជាមួយនឹងការដេនសាក្រាក់ទៅចុចស្ប៉ាឈាមវាយហើយជាមួយនឹង Pablo ចូលលើ Cypher ងាកមើលជាមួយនឹង CK បាញ់ជាប់5នាក់យកតែម្ដងទៅណាទៅណាហ្វាតថឬមួយក៏យ៉ាងម៉េចដកថយឬមួយក៏វាយជាមួយសមាជិករបស់ team ទាំងពីរយ៉ាងណាមិញជាមួយ team Max អត់ឲ្យ free free ទេ Max លេចាប់ជាប់2រ៉ូយ៉ាងណាមិញជាមួយនឹងការបោះសមាចំការកោរោគលាកត្រីត្រីយូសិនបានទៅលើអ្នកណាគេបានលើសាក់ស៊ូជាមួយថតតតែណាសាក់ស៊ូសមដៃជាមួយនឹងការ shot សាក់ស៊ូដើមពីវេគេ10ប្រខួល10ខៀលចូលលើលើ Wiki 3-0យកតែម្ដងត្រឹម early game តែម្ដង បាទ ហ្គេមនេះអាចនឹង Wiki carry game ដូចគ្នា នោះ Cypher ទៅទៀត carry ទៅណាបោះមួយអឺ អាយ៉ាដចមួយ ឡាយបី វាយពីរវាយបីឡាយមកជួយតែមានលីនមកជួយដូចគ្នាលីនមកជួយដូចគ្នាបោះស្មើចំកណ្ដាលដើមទ្រូង point shot ជាមួយនឹង Cypher down បើ បាទ មានអារម្មណ៍ថា fail អឺអត់ទេគាត់ចង់មិញ គាត់ចង់ pick off Wiki បាទគាត់ចង់ pick off Wiki តែឡាយឆ្ងាយពេកនិយាយគ្នាត្រូវដៃដៃខ្លីជើងខ្លីបានទេមិញបាញ់អត់ដល់ ធីមតាសមោមគេមកដល់ក្រៅគេទុងស្គរយកមក អីយ៉ា បាទអញ្ចឹងអ្នកនេះកុំភ្លេច Fan Mobile Legends ឡើយកុំភ្លេចប្រើជាមួយនឹង Cell Card កញ្ចប់ MLB TV ថ្មីជាមួយនឹងការភ្ជាប់គម្រោង Cell Card MLBB បាន Diamond ទៅវិញគម្រោងប្រចាំសប្តាហ៍1ដុល្លារកន្លះទទួលបានពេជ្រទៅវិញរហូតដល់ទៅ56ពេជ្រក៏ដូចជាគម្រោងប្រចាំខែ6ដុល្លារទទួលបានពេជ្រទៅវិញរហូតដល់235ពេជ្រងាយរកណាលោកឲ្យភ្ជាប់គម្រោងប្រើលេង Mobile Legends ដោយសេរីហើយបានពេជ្រទៅវិញទៀតលុយកប់យកមកជាមួយនឹង Cell Card បាទ ជើងកម្រងហ្នឹងលេង Mobile Legends ដាច់កង់ចោលអត់អស់លុយទេនិយាយទៅលេង Mobile Legends អត់អស់មកកម្រងលេង free លេង free យើងនៅសល់លុយនៅក្នុងប្រព័ន្ធលេងទៀតលុយ Yes កម្រងអេមស្រេ បាញ់មួយឃើញម៉ែប3អេរ៉ូបាសាហោះទៅណាក៏ឃើញដែរប៉ែអើយគេឃើញម៉ែបគេឃើញម៉ែបគេឃើញម៉ែបបុកវាយវិគីចាប់មិនជាប់នោះទេ និយាយមែន Lightning ឥឡូវធំណាស់និយាយមែន top pick item Lightning ឥឡូវធំណាស់ បាទ Lightning V Sing ចង់យក T1 នៅខាងក្រោមយកបានឬមិនបានយ៉ាងណាមិញមួយស៊ីខាតអីយ៉ាកដុំឆែមកែវឆាល្អសបកចេកល្អសបកចេកបានហើយស៊ីខាតមានរឿងអីចេះអញហាក់ដូចជាប្រហែសពេកហើយជាមួយនឹងស៊ីខាតចុំអត់ check map ណា អឺតិចក្រហម អត់ check map ណៃកើតិចក្រហមណៃកើណៃកើ អត់ដឹងមិនដែរតែមិនគាត់មិនក៏អត់ check map ស៊ីខាត បោះអឺ ត្រីបានបានបានតែថតថនេះ free តែគេ បាទតែមិញតែសារតែសាក់ស៊ូក៏អត់មានរីត្រីហ្នឹងមិញអត់មានរីត្រីហ្នឹងមិញសាក់ស៊ូ បាទទីវ៉ាន់នៅផ្លូវមីនរ៉េមានការចង់យកសមាជិករបស់ក្លាក់ទីមានសាដូចាំជួយបាញ់អាល់មេតជាប់4នាក់បាញ់ពងភងជាមួយនឹងការហក់វាយពីសាដូតែលេនក៏មកដល់បោះស្មៅចំឡាយការកោរំលែដែរជាមួយនឹង live down មកហើយលៀមលៀមជាមួយនឹងលេនដកថយពងមានការដេញបុកបុកវាយបោះតឬតតែបោះសាយហ្វតនេះងាយមើលជាមួយ C cat បន្តការដាច់ដូចគ្នាប៉ុណ្ណាតែងាយមើលជាមួយសាដូដូមួយតស្មើជាមួយ Cypher តែប៉ុណ្ណោះ ឡូបែឡូ បាទ ឡូបែឡូដាច់លៀមលៀម អាយ៉ាក្រាកតេវាយ2តង3យីងយ៉ាងឈឺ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 វិគីមួយមួយវិគីវិគីវិគីមួយមួយវិគីដេញវាយជាមួយនឹង King Airy អាយ៉ា King Airy រៀង over ទីហើយថយសិនថយសិនថយសិនងាកមើលជាមួយនឹង mini map ខាងលើលេនយកជាមួយនឹង T1 ខាងលើបានជោគជ័យផងដែរ ឆើតឆើតមួយមួយឆើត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  over over position លោ តែ ឆើតឆើត C-Cat ពីរដងណា C-Cat position នៅក្នុងការលេង Novaria game នេះដូចអត់ទៅល្អមែនទេ ខានប៉ះយូរឯង សំខាន់អាកន្លែងខាងក្រោមនេះអត់គួរដាច់សោះហ្មងដោយសារតែគាត់បាញ់ ultimate ឃើញគេ teleport ទៅក្រោមបាត់ហើយ ហ្នឹងហើយ តែមិនបានគាត់ចូលកន្លែងហ្នឹងតែគាត់មានលក់សបកជែកតែ បាទ ចូល level 12 ហ្នឹងហើយ level 12ខុសគ្នាមក level ទេអត់អីទេតិចទៀតលិនយកផផលបើហើយ level 12ដែរបាទប៉ុន្តែខុសគ្នាចិត្តមក level អីបងហេទៅនេះ level 13បាត់ហើយនេះ បាទ បុយឃើញមែបអាយ៉ាយ៉ាយ៉ា សាក់សូនេះ speed farm លឿនកប់ បាទតែមែន surprise happy birthday ធូអ្នកណាគេ MLB ដាក់តែអេរីមកទេចំអេរីម្នាក់ឯងគេវាយហើយគេវាយហើយគេវាយហើយខាងក្រោមជាមួយនឹងការដាក់មែនតែ shot ជាមួយនឹងអេរីដានយ៉ាងណាមិញជាមួយនឹងការបោះក្រាកតែវិគីដេញវាយកតាវងយកតាម1ទល់3ជាមួយនឹងការ shot វិគីដាក់តែ double kill ចូលខ្លួនទៅលើលីនអេណូវិញទេ1ដូនឹង3ក្បី 1ដូនឹង3បាទប៉ុន្តែ shut down ទៅលើ Wiki ដែរ ចូល ប៉ុន្តែ ឡាយមិញចូលឡាយ បាទប៉ុន្តែអីមិនក៏នៅតែខាង Galaxy គាត់ចំណេញដែរគាត់មាន space បាទគាត់មាន space បាទបាទបាទ អូយមានអារម្មណ៍មានអារម្មណ៍ថាមិញអឺ King Eric បាទ King Eric គាត់រៀងអឺនេះពេក ស្លុយពេកស្លុយ បាទ ពេក គាត់ហាយពេកអូយ មែនទេបងនឹងជាធម្មតាគេហៅថាស្លុយ បាទគាត់ទៅឆ្ងាយពេកមិញ ជីស៊ីមួយមួយជីស៊ីដូចគ្នាហ្មងនិយាយទៅ ម៉ាខេនៅលេងបានណា បាទម៉ាខេនៅលេង វិគី បាន គេមានវិគីមានទាំងលិនក៏មានដែរ ព្រោះដោយសារបើយើងក៏លេចទៅមើលព្រោះដោយសារគេមាន Novaria ដែរបាទក្នុងការឆែក map ហើយនៅក្នុងការផោកបើសិនជាហូរនៅក្នុងកន្លែង load ហ្នឹងបាទ Novaria កាន់តែ late item កាន់តែច្រើន ហារ៉ាក៏អញ្ចឹង បាទ បាទហារ៉ាក៏អញ្ចឹង Yeah និយាយទៅហ្គេមនេះ late game រៀងពិបាកពី Team Max ដែរតែអត់អីទេព្រោះគេមាន Bimo surprise ដូចគ្នា បាទមាន Bimo លេងមកក្បាច់ដែរ surprise ដែរបុច បុច អាយ៉ាពាក់កណ្ដាលបាទ 50% ពាក់កណ្ដាលបាទចាំមើលមើល lot នេះហ៊ានលេងឬមិនហ៊ានលេងបច្ចុប្បន្នជាមួយនឹងការ hold lot តែណាមិញហាក់ដូចជាចំណេញមែនតើជាមួយនឹង Galaxy បាញ់មួយទៀតបាញ់មួយទៀតពងបាញ់អត់ចំទេ បាញ់ដូណាត់អី បាទ ផោកណាផោករហូត ភោគរហូត បាទ ភោគរហូ ផោករហូត តគេអត់ខ្វល់តែគេភោគហ្មងហ្គេមនេះហត់តែហូតហត់តែបាក់លេង បាទ យ៉ា ព្រោះដោយសារកន្លែង load គឺជាកន្លែងដែល Galaxy Vision King Airy ហ្មងទៅចូលមកពាក់កណ្ដាលបាត់ហើយហ្នឹង ណ ចាំមើលមើល អឺ Shadow អាយ៉ា Shadow លងបាត់ បោះ Ultimate ជាប់ក្រៅកទេជាប់ slow 4 hero តែគេអត់ទេគេថា get យកតឡទេចូលចោះឬមិនចោះជាមួយ King Airy ម៉ាត់ចោល Ultimate យកតាមដងជាមួយការ Flicker Wiki ក្រៅកទេវាយ1ទល់5យកតាមដងតែគេអត់ខ្វល់ទេគេបិទយកតែឡតែប៉ុណ្ណោះ Wait a minute wait a minute Happy Pride Happy Birthday to Shadow ជាមួយនឹងការលោតវាយវាយទៅវាយមកមួយដូរនឹងអត់អ្នកណាគេទេ កន្លែងកន្លែងហ្នឹង Wiki អត់មាន ulti Wiki អត់មាន ulti បាទអញ្ចឹងត្រូវហើយ គេសតធីមហ្វៃម្ដងអីក៏ដឹងថា កណ្ដាលសា ក៏ដឹងថាលេងសើច What តែដូរបានអត់ដូរ King Airy បានអត់ដូរ King Airy អេលេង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 អូអូ Wiki វាយមួយបី Wiki What a flick មិនគាត់ថា flick មកខ្ញុំដកម្ដាយតន់ណា ចុះមិញ ខ្ញុំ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 មើលអត់ទាន់ Wiki ទេ ខ្ញុំបើមិញមិញបងឯងមើលតាលិនហេតុអីបានលិនចូលអញ្ចឹង បាទ អត់បងឯងឆ្ងល់ហេតុអី បែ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  តែខាងក្រោមជាមួយនឹងសាក់ស៊ូវាយទៅតែគេចាប់បាត់ហើយសតសាក់ស៊ូសាក់ស៊ូទៅប្រឡោះណាសាក់ស៊ូសាក់ស៊ូទៅប្រឡោះណាឡតក៏មិនទាន់មានការ clear ដែរមកហើយជាមួយនឹងការដេញវាយរីទ្រីជាប់ចឹង flow ចង់កាប់គេវិញតែគេអត់ខ្វល់ទេគេមើលមួយ Wiki វាយមួយពីរហ្មង Wiki វាយមួយពីរហ្មង Wiki វាយមួយពីរហ្មងវាយនេះយកមកក្រាកតែដេញវាយយកតាមដល់ជាមួយ teleport teleport តែ teleport មក Wiki អាចដាច់ Wiki អត់មាន flicker ទេអូអូយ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 ឈឺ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 កុំលេងសើចងាកមើលជាមួយនឹងការដេញសាដេញឡុកជាមួយនឹងសាក់ស៊ូតាំងពីក្រោមមកដល់លើទៅណាសាក់ស៊ូទៅណាទៅណាសាក់ស៊ូអសតសាច សតសា សតសាចជាមួយនឹងការ shot សាក់ស៊ូ down Unstoppable មកពី Lin ក្រាកទេតវាយទៀតជាមួយនឹង King Eric ក៏ដាច់ដងជាមួយដូចគ្នា Cypher ជាអ្នកតបជាមួយនឹងការដេញវាយ Wiki do it Wiki do everything the best goal laner No one can stop Wiki មកក្រៅកតេ flick កុំដេញវាយមួយម៉ែត្រវាយតាំងពី1 2រហូតដល់វាយដល់1 4ទៀតភ្លាមៗឥឡូវមានជាមួយដល់ Purple Burn នៅក្នុងជើងទៀតអញ្ចឹងអាចនឹង end បានដែរទេជាមួយនឹង Terran នៅ mid lane ភ្លាមៗតើហើយ មកហើយតែយីងយ៉ាក៏ឈើជាមួយនឹងការចង់យកតែ T3 ដល់ម្ដង mid lane អញបាត់បង់ T3 ភ្លាមភ្លាមពោប៉ាំង តែ T3 ដកថយវិញបាត់ហើយជាមួយនឹង Galaxy Legend អូយនេះមិនមែនហៅថាឈឺធម្មតាគេហៅថា អត់តអត់ចិត្តទេ Surprise Happy Birthday ជាមួយនឹងការ lock C cat តពេលវេលាជាមួយនឹងការ shot C cat ដល់ញ៉ាំជាមួយ Vicky ក្រាក់ទេដេញវាយតែ Vicky Vicky អត់ខ្វល់ទេវាយ B more down ជាមួយនឹងការដេញវាយឡាយបាយមកដល់ខៀលចូលលើលើលេងអាចនឹងកេញវាយជាមួយនឹងឡាយក៏ដល់ខៀលលើកនេះតែសល់2ទល់នឹង3ជាមួយនឹងការដេញឡាយតនឹងតតែមើលទៅដូចដេញមិនត វ៉ាវ what a what a team វាយជាមួយនឹងអាការ aggressive ខ្លាំងមែនទែនតែលផុតបុកវាយវិញយកមកអត់ឲ្យចាញ់ចិត្តយកមកជាមួយនឹងសមាជិករបស់ team Max លេបលេបមានការ trade គ្នាគ្នាទៅវិញទៅមកយកគ្នាញោយកគ្នាប្រវាយវិញព្រោះដោយសារ lot ចិត្តកើត ឃើញ Secret ដែរ Secret ការជ្រើសរើសជាមួយនឹង spell flicker នេះដល់អត់មានសូវជួយអី និយាយបើ purify ក៏មិនដឹងថាទៅណាដែរបង ប៉ុន្តែ អត់ដឹងទៅណា ប៉ុន្ យក តែគេបោះអត់កើតមកអាចពេលដែលគាត់គេបោះ Cypher មកគាត់ចេះតែ purify អាពេលដែល timing ជាមួយនឹង skill ទី2បោះ Cypher ទៅនៅហ្នឹងមកបាទ តែមិញឃើញ Cypher អឺនិយាយទៅចេះបង Shadow ពិបាក make play ព្រោះដោយសារគាត់លេង spell long បើគាត់លេង spell flicker អាចនឹងចូលដល់យើងជ្រៅ យើងក៏មិនភ្លេចដែរជាមួយនឹងរោងកុន Legend បាទអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ទស្សនាជាមួយនឹងរោងកុនដែលមានរឿងចេញមកថ្មីថ្មីក៏ដូចជាកន្លែងដែលមានផាសុខភាពកុំភ្លេចជាមួយនឹងរោងកុន Legend Cinema បាទឡតនេះហ៊ានចូលអត់ឡតនេះហ៊ានចូលឬមិនហ៊ានចូល C កុ cat ំឲ្យចាញ់ចិត្ត ស៊ី ចូល ខាបាក់ម៉ែបតែឡតមិនទេហ្វាស់ឡតបាត់ហើយពី Galaxy Legend បាញ់ម៉ែបឃើញតែ King Airy មួយតែម្ដងបន្តការវាយឬមួយក៏ដកថយឃើញតែ King Airy មួយគឺគេមិនចង់វាយទេមិនចង់ commit វាយទេមិនចង់ commit វាយទេ វាយទេវាយទេវាយទេលើក្នុងមិនឆេកលើតែវាយបានវាយ បាញ់ បាន ទេ បើសិនជា C cat បាញ់ ultimate ជាប់2ជាប់3អាចគេវាយតែដល់ពេលបាញ់ ultimate ឃើញតែ ចូលតែមួយ King Airy មួយគេអត់វាយដោយសារខ្លាចឡយីហោះមកដែរ ទី1ទី2គាត់មាន lot ដែរណាមួយ trend TC trend មាន land បាត់ ឡើងក្រាកទេយក T3 នៅផ្លូវ top lane បាញ់មួយពងជាមួយនឹង Bimo មកបាញ់មកខំតែណាមិនជាមួយនឹង Lord ក៏មកដល់ T3 ខាងលើក៏មានការយកអាចនឹងបាញ់ Ultimate ជាប់4ណារ៉ូពី C Cat អាចនឹងបញ្ចប់ហ្គេមនេះដែរឬមួយយ៉ាងណាឬមួយក៏ហុចឱកាសទៅលើសមាជិករបស់ Team Comeback បន្តទៀតដែរឬទេ teleport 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 អាយ៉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 ាលីឡែនសិនចាំ teleport តាមក្រោយ បាទតែ Super Minion នៅផ្លូវខាងក្រោមគេចង់យក3ផ្លូវគេចង់យក3ផ្លូវពីសមាជិករបស់ Classic អីកាត់តែ Vicky Vicky មួយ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  Vicky កុំហាយពេកការដេនសាចុច special អត់ផ្លូវទេជាមួយនឹងការដេនសាក៏បាត់បង់ជីវិតដូចគ្នា teleport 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 អេ អេមិនហ៊ាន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 កុំលេងសើច អូលេងសើចណាបើម៉ូម៉ូបើឃ្លៀមមិនក៏ minion មកឯងអត់មាន minion teleport ទៅវាយទៀត Vicky ហាយពេកមែ Vicky ណែ គេ ដូចញ៉ែមលេងលូយីតតែចឹងតាតតែ teleport មកវាយលេងអា ហ៊ានវាយ យើងក្រោយហ្នឹងតែចឹងយកលូយីមកបើយើងអត់លេង teleport ដែរយកយកលូយីមកបោះចោល Grand Milan បុប បាញ់ឃើញ5 hero អូយ Secret បាញ់ល្អណាស់ ហ្នឹងហើយ បាទបាញ់មួយមួយ4 5 4 5រហូត ជាតិហ្នឹងគេហៅថាជាតិ បាទ ជាតិត្រី item អឺ item Secret កាន់តែច្រើនទៅច្រើនទៅ បាញ់តែឈើបាទមកកមកក item ដូចជាចង់ចិត្តពេញពេញ item ហ្នឹងបាទប្រហែលជាខ្វះតែមួយ item ទេអញ្ចឹងពីវិនាទីនេះទៅបើសិនថានេះអឺអូ57 stack តែសំខាន់មើល stack 700 stack Sky Piercer បាទ57 stack នោះ បង 700 បើបើសិនជាបាញ់គៀកអឺ Granger បោះឡាយបើបាញ់មួយ Vicky ដែរ Vicky កេះអូរហូត បាញ់យើងឃើញហើយមួយដៃមួយស្គៀទី1បាក់ឈាមហ្នឹង ហ្នឹងហើយ មមឈរបាញ់មួយស្មើមិនកើតពិបាកដែរ តែបើសិនជាហ្គេមមួយនេះ Vicky រៀងកញ្ជ្រោលដូចមិនបើគេចាប់យើងយ៉ាងឬគេបោះចំ map King Airy បាត់ហើយ បើសិនជាគេយើងយ៉ាងចំឬក៏គេបោះបានគាត់អាចនឹងចំណាយ spell flicker ចោលព្រោះដោយសារហ្គេមហ្នឹងពិបាក បុច លេងណា អាយ៉ា ឃើញឃើញឃើញ ឃើញឃើញបាញ់អត់ចំតែឃើញបាទតែជាប់3 hero តែនៅចិត្តនោះមានជាមួយនឹង Pro ចង់ make play Pro ចង់ make play អាយ៉ា លេមែ ឃើញទៀតឃើញទៀត គេចាប់ដើមឆែកហើយគេ no គេឆែកគ្រប់ស្មៅ ហ្នឹងហើយ Yes ចង់ skill មួយ plan ហ្នឹង plan បាញ់ plan បាញ់ណាមួយនោះទាញបាញ់ណាមួយអឺ damage គាត់ពាក់ full damage ក្នុង lightning ផងអីផងបាក់ទប់ damage ចុកខ្លាំង អឺឡទី3បាទឡនេះគឺជាឡទី3ដែលធ្វើការ spawn នៅក្នុងរយៈពេលតែ10 second ទៀតតែប៉ុណ្ណោះប៉ុន្តែអ្វីដែលសំខាន់គឺពិបាកខ្លាំងមែនទែនឡនេះកើតនៅខាងក្រោមបាទដែល T series តរេសរបស់ខាង Team Max បាទគឺដាច់ mid lane ហើយក៏ដូចជានៅ top lane បាទហើយអញ្ចឹង minion នោះគឺចេញមកគឺរុញមកធំធំមែនទែន បើជា ឡឡនេះហ៊ានចូលអត់ ចូលហ្នឹងអីអត់ចូលមិនកើត អូនេះអស់បាទ អស់បាត់ហើយ អស់បាត់ហើយបាទ ចូលឬក៏ឲ្យ ចូលហើយចូលហើយចូលហើយ ជាមួយនឹងការ TP មកគេឃើញដូចគ្នាឃើញ map 5អ្នកពី Shadow ឃើញ map អស់ហើយឈ្មោះមើលជាមួយ Secret បាញ់ Ultimate ជាប់4 5 hero អញ start team fight ដែរមួយយ៉ាងណាភ្លាមភ្លាម5 5 5 5មិញវិញ5ហ្មងជាប់តាំង Bimo ដល់នេះទៀត ខ្ញុំឃើញដល់3យ៉ាងមិញ ជាប់នេះ Bimo មួយសាក់ស៊ូមិញឡើយណាលើអស់តែទីនេះ cool down វិញ ណយ បាទ มันជាបញ្ហា គេអត់ទាន់លេងទេគេតែនព្រោះដោយសារ Galaxy Legend ឥឡូវកំពុងតែតែនបាទ Minion គេចាំ Minion នៅខាង Top Lane បើសិនជាសមាជិករបស់ខាង Team Max អាយ៉ាទៅចេញទៅ clear lane គេធ្វើការវាយជាមួយនឹង Lord លឿន មាន ប៉ុន្តែ Team Max គេមានជាមួយនឹង Luigi អត់ ដែរ ហ៊ានទេបងអត់ហ៊ានទេព្រោះដោយសារគេមាន Luigi ចាំ teleport មកតាន់ បាទ នេះឃើញអត់ តែខ្ញុំគិតថាអាចឲ្យជាជំរឿល្អព្រោះ CK តែងតែបើក check បែបយកបងពុជ Lord ជាមួយនឹងការបានពេលលើ Galaxy តែ Cypher ហាក់ដូចជាអូផ្សេងផ្សេងជាមួយនឹងការក្រាក់ទេដេញវាយជាមួយនឹងការដេញតាសាដូលោតដំលោតដំសក់សាជាមួយនឹងការបានពី CK ព្រាមព្រាមជាមួយនឹងពីរ៉ូបានហើយ Mega Kill ចង់លុយលើ Wiki 3ទល់នឹង5 Lord កំរភ្លាមភ្លាមយកតែម្ដងមកហើយជាមួយនឹង Lord 3ទល់នឹង5តើមានអីក្នុងការ defend ដែរទេពីសមាជិករបស់ Team Max សំខាន់បច្ចុប្បន្នកាលឥឡូវលិននៅសល់ ulti ទៀតណាលិនអត់ទាន់អស់ ulti ហាត់ តើហើយតើហើយក្រាកតេវាយកតាមុខយកតាមមានការចុចកពីវិគីសតវិគីដល់យ៉ាងណាមិនមានការកោរំលាចុចយកនៅឆើដែរតែគេអត់ខ្វល់ទេឡតវាយទៅផ្ទះឡតវាយទៅផ្ទះគេវាយទៅផ្ទះទេជាមួយនឹងជ័យជំនះហ្គេមទី4បានទៅលើ Galaxy Legend ជាមួយនឹងកៅអីឡើងទៅកាន់ Upper Bracket Final បាទជាមួយនឹងលទ្ធផល3ទល់នឹង1 បាទ YG តែហ្គេមមិញពិបាកដែរព្រោះដោយសារហ្គេមគេ pressure pressure ចំមិញខ្ញុំគិតថាសាកស្រួលផុតហើយលោតខ្វិញវិញហ៎តែទៅមានណា ticket បាញ់មកប្រឡោះទៅហ្មងមួយ snap មួយ snap លឹបលបោ យើងក៏បានឃើញដែរជាមួយនឹងក្រុមដែលឡើងទៅ Upper Final បាទគឺ Galaxy Legend បាទតែឈ្នះទៅលើ Team Max នៅក្នុងលទ្ធផល3ទល់នឹង1ប៉ុន្តែសម្រាប់ Team Max ក៏គាត់អត់ទាន់អស់ឱកាសដែរគឺគាត់ធ្លាក់មកនៅខាង lower bracket ទេគាត់នៅមាន